ដែលបានបើកខែមិនិនាឆ្នាំ2015នៅចំណុចបរិស័នសុកសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខយន្តតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុជនក្នុងក្រុមបានជិះម៉ូតូដឹកមកពីផឹកស៊ីផ្ទះមិត្តភ័ក្តិទាំងស្ថានភាពសវឹងជោគជុំគណៈមកដល់ចំណុចបរិស័នសុកក៏បានឲ្យម៉ូតូដឹកឈប់ដោយមុខដល់ច្រកចូលផ្ទះហើយពេលម៉ូតូដឹកឈប់ជនក្នុងក្រុមបានហូតកាបូបលុយដើម្បីឲ្យថ្លៃម៉ូតូដឹកភ្លាមនោះ
បលុយរបស់គាត់បង្កឲ្យមានការភ័យផ្អើលដល់ប្រជាពលរដ្ឋដែលនៅក្បែរនោះចេញមកមើលនាយកទៅសមាជិកចុះអន្តរាគមន៍មកដល់ចំណុចកហេតុបន្ទាប់ពីសមាជិកបានសួរនាំដល់មិនអស់ចិត្តសមាជិកក៏បាននាំជួយនគរទៅផ្ទះពេលទៅដល់ផ្ទះក៏បានឃើញម៉ូតូរបស់ជួយនគរនៅផ្ទះដោយក្រុមគ្រួសាររបស់គាត់បានប្រាប់ដីរបស់គាត់មិនបានជិះម៉ូតូតាំងពីថ្ងៃមកម្ល៉េះក្រោយពេលកាត់ហេតុជួយនគរមិនបានទៅដាក់ពីម្ដងទេដោយសារម៉ូតូរបស់គាត់នៅផ្ទះមិនបានបាត់នោះទេគឺគ្រាន់តែបាត់កាបូបលុយតែប៉ុណ្ណោះអេលោកហើយផឹកដល់ណាក់ផឹកឡើងវិញណាផឹកឡើងវិញវិញអត់ដឹងតែខ្លួនឯងជិះម៉ូតូមិនជិះម៉ូតូផងបាទហើយគាត់ថាគាត់ស្វឹងគាត់ក៏បាត់តែកាបូបលុយទេតែគាត់វិញវិញទៅដល់ផ្ទះមិត្តភក្តិទៅដល់មុខផ្ទះទៅគាត់ថាហុចលឿនទៅដុំណាទៅដុំឃើញគាត់ស្វឹងដាបអញ្ចឹងក៏ជាកាច់ប្លន់ឆក់យកទៅហ្មងទៅហើយដល់ពេលគាត់ទៅស្រែកថាគាត់បាត់ម៉ូតូដាក់បាត់ម៉ូតូទៅផ្ទះដល់ពេលជួបពុនអាបងប្តីខ្ញុំមិនយកម៉ូតូទៅណាបាទអត់មានយកទៅហ្មងហ្នឹងម៉ូតូទៅផ្ទះហ្នឹងអាចឹកមិនក៏ស្រែកថាបាត់ម៉ូតូគាត់ទៅមិនគួរគាត់ផឹកឡើងវិញស្វឹងឡើងវិញហ្នឹងណាអរគុណហើយលោកអ្នកយើងទៅបន្តតាមដាននៅព័ត៌មានគ្រោះចរាចរណ៍មកកាន់នេះទៀតរថយន្តកាមេរីឆ្លាមបើកបុករញ៉ាំដែកពូចែកត្រង់ផ្លូវបណ្ដាលឲ្យបាក់អស់5ទាំងរញ៉ាំដែកពូចែកត្រង់ផ្លូវចំនួន5បានបាក់រៀបស្មើដល់ដីគណៈដាររថយន្តកាមេរីឆ្លាមមួយគ្រឿងបើកក្នុងល្បឿនលឿនជ្រុលបុករះពេញទំហឹងចាប់ពីវេលាម៉ោង 2:30 នាទីរំលងអាទិត្យឈានចូលថ្ងៃទី18ខែមិនិលឆ្នាំ2015នៅចំណុចខាងកើតស្ទប់ទូកោកតាមបណ្ដោយផ្លូវសាក់ប៉ូរុស៊ីស្ថិតក្នុងសង្កាត់ផ្សារដេប៉ូ3ខណ្ឌទូកោកយោងតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុគេបានឃើញរថយន្តកាមេរីឆ្លាមមួយគ្រឿងពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញបើកបរដោយបរិមម្នាក់និងនារីម្នាក់ទៀតរួមដំណើរជាមួយធ្វើដំណើរតាមបណ្ដោយផ្លូវសាក់ប៉ូរុស៊ីក្នុងទិសដៅពីលេខទៅកើតក្នុងល្បឿនលឿនគណៈមកដល់ចំណុចកាត់ហេតុខាងលើនឹងស្ទប់ទូកោកនឹងស្ទប់ទូកោក៏បានរើចង្កូតទៅបុកនឹងរញ៉ាំដែកពូចែកត្រង់ផ្លូវបណ្ដាលឲ្យបាក់អស់ចំនួន5ទាំងរងកាសខូចខាតចំណែករថយន្តដាច់កាឡេទៅមុខនឹងរួចក្រោយពេលកាត់ហេតុម្ចាស់រថយន្តបានចុះពីរថយន្តហើយគេគ្រុបបាត់សំណល់តែម្ដងបន្ទាប់មកសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់ចំណុចកាត់ហេតុនិងសហការជាមួយជំនាញស្ទូទយករថយន្តបង្កទៅរសាទុកនៅការិយាល័យចរាចរណ៍ជើងគោកដើម្បីរងចាំដោះស្រាយនៅពេលក្រោយបាទនេះគឺជាករណីបានបាក់បុកអា